ាសសូមជម្រាបសួរបងប្អូនបងប្អូននៅទស្សនិកជនទាំងអស់ថ្ងៃនេះដែរយើងមកមើលពីក្បួនទស្សទាយចរបស់លោកគ្រូចិនសាដែលកត់ទីឈុតចំ 100% អំពីឆ្នាំកំណើតរបស់យើងហើយដូចនេះដើម្បីឲ្យការទស្សទាយនេះកាន់តែឈុត 100% សូមបងប្អូនកុំភ្លេចធ្វើការបួងសួងខមមិនពៀសសាធុសាធុចំនួន3ដងទៅលើឆ្នាំរបស់ខ្លួនព្រមមកក្រុមគ្រួសារណាដែលមានឆ្នាំទឹក4នេះកុំភ្លេចធ្វើការបួងសួងខមមិនពៀសសាធុសាធុចំនួន3ដងទៅឲ្យពួកគេនៅក្រុមគ្រួសារនោះនឹងទទួលបានពរជ័យទទួលបានលាភសំណាងទទួលបានមាសប្រាក់ចលុយកាក់ចូលផ្ទះសុខសុធជារៀងរាល់ថ្ងៃជាពិសេសគឺប្រាថ្នាអ្វីតែងតែបានសម្រេចជាពុំខានសូមបងប្អូនជួយចុចប៊ូតុង Like និង Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីៗអំពីហរសាស្ត្រជំនឿហរសាស្ត្រសុខភាពនិងសម្រស់ជាប្រចាំថ្ងៃផងដែរចាប់ពីថ្ងៃចាទី17ដល់ថ្ងៃទី21ចាខែមិនិលឆ្នាំចា2020នេះផងដែរឆ្នាំទាំង4នឹងទទួលបានទ្រព្យសម្បត្តិជាលុយកាក់មួយចំនួនចូលក្នុងជីវិតផងដែរតើលោកអ្នកដឹងទេថាឆ្នាំកុលចររកានឹងថោះនឹងមានរឿងអ្វីចាកើតឡើងចាប់ពីថ្ងៃទី17ចារហូតដល់ថ្ងៃទី21ខែមិនិលឆ្នាំ2020ខាងមុខនេះវាស្ដាប់ទៅដូចជាចាឆាប់បន្តិចប៉ុន្តែវាគឺជាការពិតដែលឆ្នាំទាំង4ខាងលើនេះត្រូវតែអាចសម្រេចរឿងរ៉ាវមួយចំនួនដែលយើងកំពុងតែទន្ទឹងចង់បាននោះផងដែរយោងតាមការទស្សន៍ទាយចាស់ពីសំណាក់របស់លោកគ្រូចិនសែមួយរូបដែលគាត់13ឈ្មោះមែនទែននៅប្រទេសចិនបានប្រាប់ឲ្យដឹងថានៅថ្ងៃទី17ដល់ថ្ងៃទី21ចាស់ខែមិនិលខាងមុខនេះឆ្នាំទាំង4ដែលគិតចាស់ក៏មិនដែលនឹកស្មានថាគេមានសំណាងដល់ឋាននេះដែរតែទោះជាយ៉ាងណាក៏លោកគ្រូបានចាជម្រាបឲ្យដឹងមុនថាការទស្សទាយចានេះពិតជាល្អិតល្អន់មែនទែនព្រោះចាបុគ្គលម្នាក់ម្នាក់ហ្នឹងគឺសុទ្ធតែមានចាសំណាងខុសខុសគ្នាផងដែរហេតុដូចនេះចាលោកគ្រូចង់ឲ្យបងប្អូនធ្វើការបួងសួងខមមិនពៀសសាធុសាធុចំនួន3ដងទៅលើឆ្នាំរបស់ខ្លួនលោកលោកនេះនឹងទទួលបានពរជ័យចាពីលោកគ្រូចិនសែនឹងទទួលបានលាភសំណាងចាលុយកាក់ចូលផ្ទះច្រើនសន្ធឹកសន្ធាប់ចាកុំឲ្យបងប្អូនរងចាំយូរគឺយើងចាប់ផ្ដើមចាចូលនៅឆ្នាំជាដំបូងគេនោះគឺជាឆ្នាំកុលលោកអ្នកចាដល់សំណាងខាងលុយកាក់និងមិត្តភាពហើយសំណាងទី1នោះចាគឺជាសំណាងខាងលុយកាក់លោកអ្នកនឹងទទួលបាននៅទ្រព្យសម្បត្តិជាលុយកាក់មួយចំនួននៅថ្ងៃចាកំណត់ខាងលើពីមនុស្សផ្ទុយភេទចាជាអ្នកយកមកឲ្យប៉ុន្តែកុំបារម្ភព្រោះថាលុយកាក់នេះនឹងអាចកើតចេញពីចិត្តសប្បុរសធម៌របស់គេឬក៏ដោយសារតែអ្នកធ្លាប់ជួយដោយអាសាគេការគ្រាកន្លងនោះឯងសំណាងទី2នោះគឺជាសំណាងមិត្តភាព
លោកអ្នកនឹងមានមិត្តថ្មីថ្មីជាច្រើនហើយពួកគេសុទ្ធសឹងតែជាមនុស្សល្អល្អដែលអាចពឹងពាក់ចាក់បាននៅថ្ងៃខាងក្រោយមិត្តទាំងនោះអាចកើតចេញពីកន្លែងការងារថ្មីថ្មីរបស់អ្នកឬក៏ដៃគូស្នេហារបស់អ្នកណែនាំមកឲ្យចា៎នេះគឺជាសំណាងពីរយ៉ាងចារបស់អ្នកដែលកើតចាំនៅឆ្នាំគោលនេះផងដែរជាងបើឆ្នាំជាបន្តទៀតនោះគឺជាឆ្នាំចសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំចលោកអ្នកសំណាងណាស់ហើយក៏មានសំណាងពីរយ៉ាងដែរដោយលោកអ្នកមិនដែលនឹកស្មានចាវាដល់ឆាប់រហ័សនេះសោះសំណាងទី1នោះគឺចាជាសំណាងជារឿងល្អលោកអ្នកនឹងមានអ្នកជួយជ្រោមជ្រែងគ្រប់ទិសទីក្នុងវិស័យរកស៊ីឬក៏ការងាររបស់អ្នកដែលធ្វើឲ្យចាទឹកមុខរបស់អ្នកហ្នឹងគឺញញឹមជានិច្ចនៅចាខែមិនានេះផងដែរទៅតាមការកំណត់ខាងលើហើយសំណាងទី2នោះគឺសំណាងខាងចាប្រកាសក្នុងថ្ងៃកំណត់ខាងលើចានេះផងដែរអ្នកនឹងមានលុយចាយវាច្រើនជាងថ្ងៃធម្មតាផងដែរហើយចាដែលលុយនោះកើតចេញពីចំណូលបន្ថែមរបស់អ្នកតាមរយៈចាសំណងគប់ជេរឬក៏ចាមរតកពីគ្រួសារអ្នកឬក៏កើតចេញពីការបង្វិលលុយដូររបស់អ្នកនានាដូចជាដីផ្ទះជាដើមផងដែរសម្រាប់អ្នកដែលកើតចាស់នៅឆ្នាំចនេះហើយដូចនេះចាស់អ្នកដែលកើតនៅឆ្នាំចាស់ចនេះកុំភ្លេចធ្វើការបួងសួងចាស់ខមមិនពាក្យសាធុសាធុចំនួន3ដងចាស់ទៅលើឆ្នាំរបស់ខ្លួនឬមួយក៏ក្រុមគ្រួសារណាដែលមានអ្នកដែលកើតនៅឆ្នាំចនេះកុំភ្លេចធ្វើការបួងសួងខមមិនពាក្យសាធុសាធុចំនួន3ដងទៅឲ្យឆ្នាំរបស់ពួកគេនៅក្រុមគ្រួសារនោះនឹងទទួលបានពរជ័យទទួលបានលាភសំណាងទទួលបានមាសប្រាក់លុយកាក់ចូលផ្ទះសន្តិសុខជារៀងរាល់ថ្ងៃជាពិសេសគឺប្រាថ្នាអ្វីតែងតែបានសម្រេចជាក់ជាពំខានយាមមើលឆ្នាំជាបន្តទៀតនោះគឺជាឆ្នាំរកាសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំរកាលោកអ្នកនឹងទទួលបាននៅកាដូសំណាងចំនួន2ផងដែរក្នុងថ្ងៃចាស់ទី17ដល់ថ្ងៃទី21ខែមិនិលខាងមុខនេះផងដែរកាដូទី1នោះគឺចាស់តកតងនឹងរឿងស្នេហាអ្នកនឹងទទួលបានស្នេហាផ្អែមល្ហែមពីដៃគូរបស់អ្នកខ្លាំងតែម្ដងពោលគឺគេចាស់យកចិត្តទុកដាក់ចំពោះអ្នកយ៉ាងខ្លាំងហើយជាពិសេសគឺដៃគូរបស់អ្នកហ្នឹងគឺស្រឡាញ់អ្នកខ្លាំងតែមែនទែនតែម្ដងហើយចាសំណាងទី2នោះគឺចាប្រកាសដែលលោកអ្នកធ្លាប់តែខ្វះខាតពីមុនកន្លងមកវានឹងចាមិនមែនកើតទៀតសម្រាប់អ្នកឡើយគឺអ្នកនឹងមានមនុស្សជួយជ្រោមជ្រែងការងាររបស់អ្នកឲ្យរលូនឬមួយក៏ការងាររបស់អ្នកហ្នឹងគឺប្រសើរជាងមុនឬមួយក៏ចាការងាររបស់អ្នកនឹងឡើងឋានៈបុណ្យស័ក្តិថែមទៀតផងដើម្បីឲ្យលោកអ្នករកបានចំណូលកាន់តែច្រើនដើម្បីផ្គត់ផ្គង់ជីវភាពចាជីវិតរបស់លោកអ្នកក្នុងថ្ងៃកំណត់ខាងមុខនេះ
អ្នកអាចហៅខ្យល់បានខ្យល់ហៅភ្លៀងបានភ្លៀងជាជាមិនខានគ្រាន់តែចាំទុកម្យ៉ាងគឺកុំឆ្លើយចាស់កុំបំពេញអ្នកក្រឬក៏អ្នកមានគុណឲ្យសោះសម្រាប់អ្នកដែលកើតនៅឆ្នាំរកានេះហើយដូចនេះចាស់អ្នកដែលកើតនៅឆ្នាំរកាកុំភ្លេចចាស់ធ្វើការបួងសួងខមមិនពាក្យសាធុសាធុចំនួន3ដងទៅលើឆ្នាំរបស់ខ្លួនលោកអ្នកនឹងទទួលបានពរជ័យទទួលបានលាភសំណាងទទួលបានមាសប្រាក់ចាលុយកាក់ចូលផ្ទះសុខសុធភាពជារៀងរាល់ថ្ងៃជាពិសេសគឺប្រាថ្នាអ្វីតែងតែបានសម្រេចជាជាពំខានគឺយើងចាចាប់ផ្ដើមមើលនៅឆ្នាំជាបន្តទៀតនោះគឺជាឆ្នាំថោះសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំថោះលោកអ្នកគឺមានសំណាងណាស់ហើយក៏មានសំណាងពីរយ៉ាងដោយលោកអ្នកមិនដែលនឹកស្មានថាចាដល់ឆាប់យ៉ាងនេះសោះសំណាងទី1នោះគឺសំណាងខាងចាប្រកាសក្នុងថ្ងៃកំណត់ខាងមុខនេះអ្នកនឹងមានលុយចាយវាយសមល្មមបើមានបំណុលអ្នកនឹងអាចរកវិធីដោះស្រាយចេញហើយបើមានអ្នកជំពាក់បំណុលអ្នកវិញគេនឹងនឹកឃើញសងអ្នកវិញជាជាពំខាននៅតាមថ្ងៃកំណត់ខាងលើនេះផងដែរហើយចាសំណាងទី2គឺចាសំណាងបានមិត្តថ្មីថ្មីឲ្យល្អល្អលោកអ្នកនឹងមានមិត្តថ្មីថ្មីជាច្រើនហើយពួកគេសុទ្ធសឹងតែជាមនុស្សល្អល្អហើយអាចពឹងពាក់បាននាថ្ងៃក្រោយមិត្តទាំងនោះគឺមានគុណិតល្អចំពោះអ្នកណាស់ដោយគេតែគិតរិនច្រានអ្នកឲ្យទទួលបាននៅឱកាសជោគជ័យក្នុងជីវិតរបស់អ្នកមិត្តភាពថ្មីថ្មីនេះកើតចេញពីការងារនិងគ្រួសារបណ្ដាលឲ្យអ្នកបានជួបនិងរាប់អានជាមួយគ្នាផងដែរសម្រាប់អ្នកដែលកើតនៅឆ្នាំថោះនេះហើយដូចនេះអ្នកដែលកើតនៅឆ្នាំថោះឬមកក្រុមគ្រួសារណាដែលមានអ្នកដែលកើតនៅឆ្នាំថោះនេះកុំភ្លេចធ្វើការបួងសួងខមមិនពីសាធុសាធុចាចំនួន3ដងទៅលើឆ្នាំរបស់ខ្លួនរកក្រុមគ្រួសារនោះនឹងទទួលបានពរជ័យទទួលបានលាភសំណាងទទួលបានមាសប្រាក់លុយកាក់ចូលផ្ទះសន្តិសុខជារៀងរាល់ថ្ងៃជាពិសេសគឺប្រាថ្នាអ្វីតែងតែបានសម្រេចជាជាពំខានចាសចំពោះឆ្នាំទាំង4បានបញ្ចប់ត្រឹមនេះហេតុដូចនេះហើយចាសយើងខ្ញុំសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិទេវតារក្សាភពផែនដីទេវតាទ្រពព្រះអង្គមាសលោកយាយដូនពេញជួយតាមថែរក្សាលោកអ្នកឲ្យជួបតែចាសសេចក្តីសុខសប្បាយចម្រុងចម្រើនទទួលបានហេងហេងមានលាភមានជ័យជារៀងរហូតជាវិសាចាសកុំភ្លេចធ្វើការតាមការណែនាំរបស់លោកគ្រូចិនសែគឺយើងគ្រាន់តែធ្វើការបួងសួងខមមិនពាក្យសាធុសាធុចំនួន3ដងចាសទៅលើឆ្នាំរបស់ខ្លួនឬមួយក៏ក្រុមគ្រួសារណាចាស់ប្តីប្រពន្ធណាដែលមានឆ្នាំទាំង4នេះកុំភ្លេចធ្វើការបួងសួងតើឲ្យក្រុមគ្រួសារនោះឬមួយក៏ប្តីឬក៏ប្រពន្ធនៅក្រុមគ្រួសារនោះនឹងទទួលបានពរជ័យទទួលបានលាភសំណាងទទួលបានមាសប្រាក់លុយកាក់ចូលផ្ទះសន្តិសុខជារៀងរាល់ថ្ងៃជាពិសេសគឺប្រាថ្នាអ្វីតែងតែបានសម្រេចជាពំខានសូមបងប្អូនជួយចុចប៊ូតុង Like និង Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីៗអំពីហារាសាស្ត្រជំនឿហារាសាស្ត្រសុខភាពនិងសម្រស់ជាប្រចាំថ្ងៃផងដែរ
ពេលនេះឆានែលកាយីរបស់យើងខ្ញុំសូមអរគុណចាស់សូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកជាបន្តទៀតសូមអរគុណ។